ស្តីអ្នកទាំងអស់គ្នានិងសួស្តីដល់ជនរួមមេសាអញ្ចឹងពេលនេះយើងមកដល់ចំណុចកិត្តិយសអញ្ចឹងខ្ញុំសូមធ្វើការចាប់អារម្មណ៍អានបាទបន្តបាទហើយនឹងចាប់អារម្មណ៍យ៉ាងណានឹងចេញជាយោបល់បាទសង្ឃឹមថានឹងអាចយោបល់នេះអាចជួយឲ្យអ្នកទាំងគ្នាយល់បន្ថែមបាទអរគុណនិយមន័យណាអំពីកិត្តិយសកិត្តិយសគឺជាពាក្យកន្លែងនេះអត់ប្រើទរិស័ព្ទឯងតែមកទៅមិនចាំបាច់ប្រើទរិស័ព្ទក៏បានប្រើទរិស័ព្ទវាល្អតែដោយសារពាក្យមួយចំនួនគឺអនុវត្តកាលណាមានតម្រួតជើងជាជួយជាអ្នកគេសន្មតថាពពួកគេហៅសង្យោគមិនបាច់ប្រើសញ្ញាសង្យោគក៏បានដែរឧទាហរណ៍សាបឧទាហរណ៍វត្តណាច័ន្ទវណ្ណមណៈអីណាសុវណ្ណអីណាយើងមិនបាច់ប្រើសង្យោគទេអញ្ចឹងឥឡូវគេសន្មតថាយកអញ្ចឹងហើយគឺជាប្រភេទពាក្យមួយបែបសម្រាប់សំដែងនៅអំពើរបស់ប្រធានបាទបង្ហាញអំពើរបស់ប្រធានឬក៏ប្រាប់ថាប្រធានហ្នឹងមានសភាពបាទមានលក្ខណៈយ៉ាងណាកិរិយាសព្ទមានកិរិយាសតកិរិយាហេតុកិរិយាសកម្មនិងកិរិយាអកម្មបាទចំណុចទី1កិរិយាសតអ្វីទៅជាកិរិយាសតបាទបានន័យថាវាសំដែងនៅអំពើរបស់ប្រធានដែលធ្វើដោយខ្លួនឯងតើអញ្ចឹងគេចង់និយាយថាប្រធាននឹងជាអ្នកធ្វើអំពើណាហើយធ្វើដោយខ្លួនឯងវាចង់និយាយពីកិរិយាសព្ទមួយទៀតដែលគេហៅថាកិរិយាសព្ទហេតុអញ្ចឹងគ្រូបង្រៀនសិស្សណាគ្រូជាអ្នកធ្វើអំពើឲ្យសិស្សរៀនឃើញអានោះកិរិយាសព្ទហេតុនិយាយខុសគ្នាហ្នឹងអញ្ចឹងកិរិយាសព្ទគឺជាកិរិយាសម្ដែងនៅអំពើរបស់ប្រធានដែលធ្វើដោយខ្លួនឯងតោះឧទាហរណ៍កសិករស្ទូងស្រូវនៅក្នុងស្រែបាទយើងត្រូវប្រឆាំងដាច់ខាតចំពោះអំពើហិង្សាក្នុងគ្រួសារហ្នឹងក៏យើងកំណត់ដឹងថាហ្នឹងគឺជាកិរិយាសត្វវាមិនមែនជាកិរិយាហេតុណាហើយពីច្រើនកិរិយាសត្វហ្នឹងគឺជាកិរិយាសកម្មមិនថាវាបញ្ចេញសកម្មភាពណាកិរិយាសត្វខ្លះវាមិនចេញជាសកម្មភាពទេវាស្ថិតក្នុងផ្នែកការគិតទី3យើងខិតខំរៀនសូត្រទើបបានលទ្ធផលល្អបាទពាក្យស្ទូងប្រឆាំងខិតខំរៀនជាកិរិយាសត្វកិរិយាសត្វមានច្រើនដូចជាហូបផឹកស៊ីប្រយុទ្ធប្រឆាំងជួបាទរស់ដុតជំរះធ្វើឲ្យជ្រះសុទ្ធដែរអោះតោះអញ្ចឹងយើងនឹងតាមដានបន្តទៅទៀតកិរិយាហេតុណាជាកិរិយាសំដែងនៅអំពើរបស់ប្រធានដែលធ្វើឡើងគ្រាន់តែជាហេតុដើមចំប៉ុណ្ណោះមកឧទាហរណ៍លោកគ្រូខំប្រឹងបង្រៀនសិស្សឲ្យចេះដឹងណាអញ្ចឹងលោកគ្រូខំប្រឹងបង្រៀនអញ្ចឹងគាត់ធ្វើសកម្មភាពជាហេតុធ្វើឲ្យសិស្សនឹងចេះដឹងទទួលបានចំណេះដឹងម្ដាយផ្ដេកបាទផ្ដេកកូនមិនន័យធ្វើឲ្យកូនដេកនៅក្នុងអង្រឹងដោយថ្នមចូលអ្នកធ្វើឲ្យលោកសប្បាយចិត្តកិរិយាហេតុដតីទៀតមានដូចជាពន្យល់បាទធ្វើឲ្យយល់ធ្វើឲ្យអ្នកដីយល់ណាបងហើបធ្វើឲ្យហើបពន្យឺតធ្វើឲ្យយឺតបន្សាបធ្វើឲ្យសាបពន្លូតធ្វើឲ្យលូតវែងណាពន្យាធ្វើឲ្យយាបន្ថយធ្វើឲ្យថយចុះបន្ថែមធ្វើឲ្យថែមឡើងបន្តោសបងអាប់បាទធ្វើឲ្យតោសធ្វើឲ្យអាប់ពន្លឺធ្វើឲ្យលឺពន្លៀតហើយវែងណាលៀតបាទប៉ុណ្ណឹងតើតើនឹងកិរិយាហេតុអញ្ចឹងគាត់ទៅជាដើមចំទេនេះធ្វើឡើងគ្រាន់តែជាហេតុដើមចំប៉ុណ្ណោះអាជំរះហ្នឹងគួរតែជាកិរិយាហេតុគឺជាដើមចំជំរះអីគេជំរះស្មៅឲ្យស្អាតប្រហែលជាអត់ទេនោះបាទអាចទេមរះទួយជ្រះដើមចោមចាយើងបន្តទៅកិរិយាអកម្មអូតដល់ទេកិរិយាសកម្មទី3កិរិយាសកម្ម
កិរិយាសកម្មគឺជាកិរិយាដែលត្រូវការកម្មបត់បាទសកម្មហ្នឹងមិនថាមានអំពើហើយត្រូវតធ្វើអីមួយឲ្យច្បាស់ដាក់នាមនៅក្បែរវាដែលដើរទូជាកម្មបត់ផ្ទាល់ហ្នឹងណាបាទកម្មដែលរងអំពើបត់ហ្នឹងសំដៅលើពាក្យដែរពាក្យដែលដើរទូជាកម្មឧទាហរណ៍ពុពូកសិករធ្វើការងារបានប្រសើរណាស់ហើយមីងមីងកម្មការនីវិញខំប្រឹងបំពេញភារកិច្ចក្នុងរោងចក្របានល្អណាស់ដែរដូចជាមិនចាំបាច់ដកគ្នាទេត្រង់នេះសម្ព័ន្ធរបស់វាខំប្រឹងនេះខំប្រឹងគឺកម្មការនីរោងចក្របានល្អណាស់ដែរពាក្យធ្វើបំពេញជាកិរិយាសកម្មណាធ្វើសកម្មបង្ហាញចលនារាងកាយកាយវិការបំពេញនេះបំពេញនេះបំពេញភារកិច្ចពេលថាធ្វើការងារនោះឲ្យហើយឲ្យចប់សពគ្រប់អឺចឹងពាក្យធ្វើបំពេញជាកិរិយាសកម្មធ្វើជាកិរិយាសុតសកម្មណាចឹងគេបញ្ជាក់ថែមទៀតធ្វើជាកិរិយាសុតសកម្មហើយបំពេញជាកិរិយាហេតុសកម្មបាទចឹងបំពេញអីគេបំពេញអីវៃឲ្យពេញបំពេញអវ័យឲ្យពេញចឹងវាសកម្មហើយវាជាហេតុដើមចោមអវ័យមួយនោះវាពេញបាទនេះធ្វើជាកិរិយាសុតសកម្មបាទវាតកតងគ្នាចំណុចទី4កិរិយាអកម្មអញ្ចឹងវាខុសបន្តិចតកតងនឹងកិរិយាសកម្មពីលើវាមាននាមបាទដែលរងអំពើផ្ទាល់ទៅពេលអកម្មនេះជាកិរិយាមិនត្រូវការកម្មបត់ផ្ទាល់ណាវាត្រូវការកម្មបត់មិនផ្ទាល់ចាំមើលអញ្ចឹងជាកិរិយាមិនត្រូវការកម្មបត់ផ្ទាល់មានន័យថាគេថានឹងវាអាចស្ដាប់បានវាអាចយល់អញ្ចឹងណាតែបើចង់បន្ថែមជាងជំនាន់ក្រោយឧទាហរណ៍កុមារឈរលើភ្លឺស្រែកណាកុមារឈរឈរលីងអញ្ចឹងគេថាវាមិនត្រូវការកម្មបត់ផ្ទាល់ទេបើថាវាមិនត្រូវការនាមដែលឯកឯងទេបើវាត្រូវការវាត្រូវការកន្សោមធ្នាក់កន្សោមមានធ្នាក់លើភ្លឺស្រែយើងមិនអាចដាក់ថាឈរភ្លឺស្រែបានទេណាអាហ្នឹងគឺជាកម្មបត់ផ្ទាល់ណាវាមិនត្រូវការកម្មបត់ផ្ទាល់បានន័យថាវាត្រូវការកម្មបត់មិនផ្ទាល់ដោយសារមានធ្នាក់អញ្ចឹងណាសិស្សទាំងអស់អង្គុយយ៉ាងសុភាពបាទនឹងក៏គ្មានកម្មបត់ផ្ទាល់ដែរអញ្ចឹងយ៉ាងសុភាពនោះជាកម្មអីផ្សេងមួយទៀតបាទកម្មទេសកាលកម្មបំណែបអីនោះក្មេងយំហ្នឹងខ្លៃត្មងបាទពាក្យឈរអង្គុយយំជាកិរិយាអកម្មកិរិយាទាំងនោះទាំងនេះពុំមានកម្មបត់ផ្ទាល់ទេវាមានកម្មផ្សេងបាទកិរិយាអកម្មមានច្រើនទៀតដូចជាសោយណាកិរិយាសោយសន្លប់រវើរវាយព្រុសការផ្លែរះញញឹមដោះប្រកាចរួមបើករមៀតអូនធ្ងោដួត្រក្រហឹមស្លាប់លូងាប់បោរត់លូនបាទចឹងយើងហាត់ទៅសេវាតែងរបស់បាទយើងគុំខ្ជិលបើមិនតែងរបស់មួយមួយទេយើងនឹងមិនងាយឲ្យកើតការចងចាំណាហើយចេះប្រោច្បាស់លាស់ចឹងបោះលាស់ក្នុងការនិយាយផងក្នុងការតែងរបស់ផងចាប់ទៅហើយតកតងនឹងប្រភេទកិរិយាអញ្ចឹងខាងក្រោមគឺជាកិរិយាសុតនិងកិរិយាហេតុគេពង្រីកពង្រឹងចំណុច2នឹងទៀតកិរិយាសុតនិងកិរិយាហេតុបាទកិរិយាសុតគឺជាកិរិយាសព្ទមួយប្រភេទដែលបញ្ជាក់ឬបង្ហាញអំពើផ្ទាល់ឬសកម្មភាពផ្ទាល់របស់អ្នកធ្វើអំពើឬប្រធានក្នុងរបស់ហើយលទ្ធផលឬវិបាកនៃសកម្មភាពនោះធ្លាក់មកលើអ្នកធ្វើដោយផ្ទាល់ធ្លាក់មកលើអ្នកធ្វើដោយផ្ទាល់មិនថាគាត់ធ្វើអ្វីខ្លួនឯងដើម្បីខ្លួនឯងហ្នឹងកិរិយាសព្ទ
សតបើធ្វើឲ្យគេទទួលផលប្រហែលជាចាត់ទុកជាកិរិយាហេតុដូចថាបង្រៀនឲ្យគេចេះណាចេះគេអ្នកទទួលណាបាទដល់ពេលគេសតគាត់ធ្វើស្រែធ្វើស្រែដើម្បីបណ្ណដើម្បីខ្លួនគាត់ព្រោះសារគាត់អញ្ចឹងគេថាទៅលើអ្នកធ្វើដោយផ្ទាល់តោះយើងមកមើលឧទាហរណ៍ខ្ញុំរៀនភាសាខ្មែរបាទពីណាគេអ្នករៀនបាទរៀនភាសារៀនអីរៀនភាសាខ្មែរជាកម្មផ្ទាល់ប៉ុន្តែពីណាអ្នករៀនពីណាទទួលផលខ្ញុំឃើញទេអូនប្រុសខ្ញុំសិតសោកវាឈរនៅមុខសាលារៀនសុធីជំរះស្មៅជួយផ្ទះបុប្ផាដឹកដៃជូនចាស់ឆ្លងថ្នល់ផ្លូវថ្នល់ណាបាទកិរិយាហេតុកិរិយាហេតុគឺជាកិច្ចសព្ទមួយប្រភេទដែលបង្ហាញពីការធ្វើអំពើរបស់ប្រធានដើម្បីញ៉ាំងមកជាដើមចោមញ៉ាំងឲ្យអ្នករងអំពើទទួលផលឬវិបាទអញ្ចឹងគាត់ធ្វើគេទទួលផលគាត់ធ្វើគេទទួលផលអញ្ចឹងពួកគេស្រាប់ហ្នឹងចាត់ទុកជាកិរិយាហេតុដែលជាហេតុញ៉ាំងឲ្យគេទទួលផលចាស់ឧទាហរណ៍អ្នកគ្រូបង្រៀនភាសាខ្មែរដល់សិស្សគាត់បង្រៀនឲ្យខ្លួនគាត់ចេះឬក៏គាត់បង្រៀនឲ្យសិស្សចេះបាទជាការពិតណាការណាបង្រៀនគឺបង្រៀនសិស្សបង្រៀនឲ្យដល់សិស្សបង្រៀនភាសាខ្មែរឲ្យសិស្សយ៉ាងម៉េចពីភាសាខ្មែរហ្នឹងឲ្យសិស្សរៀនទៅចេះបាទចេះដឹងយល់ដឹងណាកាលណាកូនសិស្សចេះដឹងគាត់អាចឡើងណាបន្តការសិក្សាធ្វើឲ្យគាត់យល់ដឹងពីជីវិតបាទហើយតើគ្រូបង្រៀនធ្វើឲ្យខ្លួនឯងចេះចេះបាទចេះបើថាវាមានក្នុងដែនកំណត់មួយដែលគាត់ចេះនៅក្នុងការបង្រៀនបានល្អប្រសើរឡើងអញ្ចឹងណាហើយចំណេះដឹងគាត់ក៏គាត់តែរឹងមាំតែមែនទៅជាហេតុក៏ហេតុដែលធំហ្នឹងគឺជាហេតុដែលធ្វើឲ្យសិស្សទេបាទគាត់បានយល់ដឹងចេះដឹងគាត់បាញ់ឈោសសរផ្ទះឲ្យសរផ្ទះនឹងវាឈោឲ្យជួបធ្វើជាអីអញ្ចឹងជាផ្ទះណាម្ដាយប្ដីកូនក្នុងអង្គរឿងដូចជាអត់មានខណ្ឌណាគេខណ្ឌតែមួយទេតកម្មកោបន្ស៊ីស្ពឺគ្រឿងចាក់ដាក់ឲ្យវាស៊ីត្រូវគ្នាទៅបានវាវិលបាទតមិនត្រូវមិនចូលមិនជុំមិនបដាកិរិយាសັບស្ទតគឺជាកិរិយាសំដាយអំពើរបស់ប្រធានដែលធ្វើដោយខ្លួនឯងផ្ទាល់បាទកិរិយាសតនេះគឺសង្ខេបឡើងវិញកិរិយាសតជាកិរិយាសំដាយអំពើរបស់ប្រធានដែលធ្វើដោយខ្លួនឯងផ្ទាល់បាទហើយអ្នកហើយអ្នកទទួលក៏ច្រើនតែជាប្រធានដែរបាទអ្នកទទួលផលកិរិយាហេតុគឺជាកិរិយាសំដាយនៅអំពើរបស់ប្រធានដែលធ្វើឡើងគ្រាន់តែជាហេតុតាមចំប៉ុណ្ណោះបាទឲ្យកម្មអ្នករងអំពើណែឲ្យកម្មអ្នករងអំពើរងអំពើទទួលផលបាទចាប់ហើយតកតងនឹងកិរិយាសតនឹងហេតុនេះគេនិយាយពីចំណងជើងថាការរបស់កិរិយាអតីតកាលបច្ចុប្បន្នអនាគតតកាលតាមពិតទៅកិរិយាយើងសំដៅទៅលើកិរិយាសព្ទរីឯការរបស់កិរិយាសព្ទបើយើងត្រូវភាសាភាសាអង់គ្លេសភាសាមួយចំនួនគេមានការរបស់កិរិយាសព្ទបើនេះថាការហ្នឹងគេសំដៅលើទម្រង់របស់កិរិយាដែលប្រែប្រួលទៅតាមពេលវេលារីឯកិរិយាសព្ទយើងអត់មានទម្រង់ប្រែប្រួលទៅតាមពេលវេលាដូចជា go អង់គ្លេសដូចជា when និយាយដល់អតីតកាលដូចជា gone ណាឬក៏will go អាហ្នឹងបើទៅជាអនាគតឬក៏ going ណាបានពីបច្ចុប្បន្នទៅអនាគតអញ្ចឹងកិរិយារបស់គេគឺអាចបង្ហាញកាលឬឯកិរិយារបស់យើងអត់បង្ហាញកាលទេអញ្ចឹងការរបស់កិរិយាអ្នកវិទ្យាករមួយចំនួនជាពិសេសនានាការភាសាវិទ្យាដែលគេបកស្រាយទៅថាมันជាត្រូវទេព្រោះកិរិយាគ្មានកិរិយាក្នុងភាសាខ្មែរកិរិយាក្នុងភាសាខ្មែរគ្មានកាលទេគ្មានទម្រង់ប្រែប្រួលទៅតាមពេលវេលាទេតែយើងអាចដឹងពីការបច្ឆេទណា
តែកិរិយាកើតឡើងបាទមិនអាស្រ័យកិរិយាទេដឹងកាលបច្ឆេទដែលកិរិយាកើតឡើងសកម្មភាពកើតឡើងអាស្រ័យទៅនឹងអ្វីផ្សេងបាទអាស្រ័យនឹងគុណកិរិយាកាណាអាស្រ័យលើកិរិយានុគ្រួទាំងយើងនឹងដឹងនៅពេលបន្តបន្ទាប់អាចនៅក្នុងសៀវភៅនេះឬក៏ក្នុងវីដេអូមេរៀនផ្សេងទៀតបាទអញ្ចឹងវាខុសគ្នាតែប៉ុណ្្នឹងទេតើតើនឹងពាក្យតែកាលហ្នឹងសម្រាប់លើទម្រង់អង់គ្លេសហៅ tense បាទអញ្ចឹងមានថែម ed មានអីចឹងទៅអញ្ចឹងសូមបន្តកិរិយានៅក្នុងភាសាខ្មែរពុំមានការផ្លាស់ប្ដូរនេះរូបរាងតាមកាលវេលាយល់ទេឬតាមបុរសឡើយប៉ុន្តែយើងអាចដឹងការរបស់កិរិយាអាស្រ័យដោយការប្រើពាក្យប្រាប់កាលណាអញ្ចឹងពាក្យប្រាប់កាលនិងជំនួយកិរិយាដែលប្រើប្រាស់ជាមួយកិរិយានោះផ្ទាល់តែម្ដងតោះអញ្ចឹងនៅក្នុងនេះគេកំណត់និយមន័យកាលជាប្រភេទវេយ្យាករណ៍ម្យ៉ាងដែលជាទូទៅគេដាក់រួមជាមួយនឹងកិរិយាសម្រាប់បង្កើតណាច្បាស់ជាកាលមួយជាក់ច្បាស់គេចែកកាលធំធំ3គេចែកជាកាលធំធំ3គឺកាលដែលមានទំនាក់ទំនងនឹងសកម្មភាពដែលគេកំពុងនិយាយគេហៅថាបច្ចុប្បន្នបច្ចុប្បន្នកាលកាលដែលមានទំនាក់ទំនងនឹងការនិយាយពីសកម្មភាពកន្លងទៅអតីតកាលអ្នកខ្លះហៅអតីតបាទអតីតហើយវាមិនសមនឹងមានតទេអតីតកាលគេចំណាត់អតីតតែក្នុងនេះជាងសម្ព័ន្ធជាងអានថាអតីតកាលនឹងកាលដែលមានទំនាក់ទំនងនឹងការនិយាយពីសកម្មភាពដែរនឹងប្រព្រឹត្តទៅណាអាណាគុតកាលណាកតយើងអានថាគុតកាលបាទដែរនឹងគឺបកស្រាយអំពីយុមន័យនៃកាលគេថាម៉េចដែលគេដាក់រួមជាមួយនឹងកិរិយាដាក់រួមជាមួយនឹងកិរិយាណាតែភាសាខ្មែរយើងអត់ដាក់រួមទេព្រោះវាអត់ជាប់ជាមួយកិរិយាទេចង់ថាវាមិនជាទម្រង់របស់កិរិយាទេក្នុងភាសាខ្មែរយើងប្រើតែជំនួយកិរិយានៃកិរិយាគ្រូនឹងគុណកិរិយាប្រាប់កាលណាគុណកិរិយាកាលតោះអតីតកាលណាពេលដែលកាត់ឡើងសកម្មភាពដែលកាត់ឡើងក្នុងអតីតកាលអតីតកាលក្នុងភាសាខ្មែរបញ្ជាក់ការកំណត់ទៅដែលនិយាយលើកយកមកនិយាយដោយប្រើរបៀប3យ៉ាងបាទរបៀបទី1ប្រើជំនួយកិរិយាប្រាប់អតីតកាលជំនួយមានជំនួយកិរិយាមានបានធ្លាប់ដែលមានទីតាំងនៅខាងដើមកិរិយាបានទៅបានធ្វើណាទៅធ្លាប់ធ្វើក៏ដែរធ្វើខ្ញុំដែរធ្វើតើចាបាទឧទាហរណ៍ខ្ញុំបានអានសៀវភៅនេះចប់ហើយណាប្រាប់ថាយើងបានធ្វើអតីតកាលណាខ្ញុំធ្លាប់និយាយរឿងនេះដែរខ្ញុំដែលភ្លក់សម្លនេះដែរដល់បែកស្រាយខ្ញុំមិនដែរយើងថាមិនដែរខ្ញុំដែរភ្លក់ប្រើពាក្យប្រាប់អតីតកាលដូចជាឆ្នាំមុនអាហ្នឹងគឺជាគុណកិរិយាកាលបើសើមកឆ្នាំឆ្នាំទៅម្ដងអីម្ដងទៅហើយម្ដងទៅហើយ2 3ដងនេះជាបាយយល់ណាឧទាហរណ៍ពេលឆ្នាំពីម្សិលមិញខ្ញុំទៅលេងដកឃ្លីនតិចមើលតាសំពន់មកទៅលេងភ្នំបូកគោខ្ញុំទៅទន្លេបាទីកាលពីឆ្នាំមុនប្រើពាក្យសម្គាល់អតីតកាលឬជំនួយនេះជាទី3ដើម្បីដឹងជំនួយកិរិយាបានព្រមជាមួយនឹងពាក្យប្រាប់អតីតកាលតែម្ដងគឺជាក់លាក់បាទដឹងពីអតីតកាលហើយជាក់លាក់ដោយប្រើពាក្យប្រាប់អតីតកាលគុណកិរិយាកានិយាយខ្លីឧទាហរណ៍ខ្ញុំបានទៅលាយទន្លេបាទីកាលពីឆ្នាំមុនណាអញ្ចឹងបានមកន័យថាយើងដឹងពីអតីតកាលហើយហើយប្រាប់ពីកាលជាក់លាក់ក្នុងអតីតកាលទៀតកាលពីឆ្នាំមុនខ្ញុំធ្លាប់ទៅសិមរៀប2 3ដងហើយ
បច្ចុប្បន្នកាលក៏ដូចគ្នាដែរគឺមាន3ចំណុចណាចំណុចទី1បាទឯណាមកមើលប្រើជំនួយកិរិយាចំណុចទី2ប្រើពាក្យប្រាប់ប្រតិកម្មចំណុចទី3ពីរនឹងបូកបញ្ចូលគ្នាតោះបច្ចុប្បន្នកាលក្នុងភាសាខ្មែរបញ្ជាក់ពេលវេលាមិនទាន់កន្លងទៅឬកំពុងប្រព្រឹត្តទៅដែលកំពុងនិយាយដោយប្រើរបៀប4យ៉ាងបាទ4យ៉ាងណាលើសអ្ហ្មងទៀត4យ៉ាងប្រើជំនួយកិរិយាប្រាប់បច្ចុប្បន្នកាលកំពុងឬកំពុងតែឧទាហរណ៍ខ្ញុំកំពុងតែអានសៀវភៅណាវល់កំពុងអានសៀវភៅកំពុងតែអានសៀវភៅប្រើពាក្យប្រាប់ពេលវេលាបញ្ជាក់បច្ចុប្បន្នកាលនេះគុណកិយាឥឡូវនេះពេលនេះថ្ងៃនេះឧទាហរណ៍ថ្ងៃនេះដល់ឃ្លាខ្ញុំទៅលេងស្រុកកំណើតប្រើជំនួយកិរិយាកំពុងកំពុងតែពីខាងលើព្រមជាមួយនឹងពាក្យប្រាប់បច្ចុប្បន្នតែម្ដងនេះឧទាហរណ៍ពេលនេះខ្ញុំកំពុងតែទន្ទិញមេរៀនជួនកាលគេអាចបញ្ជាក់បច្ចុប្បន្នកាលដោយកិយាតោតាឯងឬទីសិក្ដីថ្ងៃនេះបាទពាក្យប្រកាសម្ដាយខ្ញុំឲ្យខ្ញុំជូនគាត់ទៅវត្តខ្ញុំក៏ជូនគាត់ទៅភ្លាមជួនកាលគេអាចបញ្ជាក់បច្ចុប្បន្នកាលណាហើយយើងចង់និយាយពីរបស់នេះណាឃ្លារបស់នេះណាវាតកតអានោះអានោះវាថ្ងៃនេះបច្ចុប្បន្នហើយម្ដាយខ្ញុំហ្នឹងគឺថ្ងៃនេះនេះក៏បច្ចុប្បន្នដែរអញ្ចឹងណា3អនាគតកាលអនាគតកាលក្នុងភាសាខ្មែរបញ្ជាក់ពីកាលវេលាខាងមុខដែលនឹងមានសកម្មភាពដោយមានរបៀប3យ៉ាងបាទ3យ៉ាងមិនជាខុសខាងលើទេមើលទៅណាប្រើជំនួយកិរិយាប្រាប់អនាគតកាលបាទពាក្យជំនួយកិរិយានឹងណានៅខាងដើមកិរិយាឧទាហរណ៍ខ្ញុំនឹងទៅមើលគាត់តែកាលបានបច្ចុប្បន្នមានកំពុងតែណាខ្ញុំនឹងទៅមើលគាត់ហើយពាក្យប្រាប់អនាគតកាលគឺគុណកិរិយាកាលស្អែកខាងស្អែកណាអាទិត្យក្រោយថ្ងៃក្រោយស្អែកនៅខាងដើមឬខាងចុងរបស់អញ្ចឹងកាលឬទីកន្លែងក៏អាចដាក់ខាងដើមរបស់ឬក៏ខាងចុងឧទាហរណ៍ថ្ងៃស្អែកខ្ញុំទៅភ្នំពេញឬក៏ខ្ញុំទៅភ្នំពេញថ្ងៃស្អែកនៅថ្ងៃស្អែកឬខ្ញុំនេះនេះប្រើជំនួយកិរិយានឹងបន្ថែមអត់ទៅបន្ថែមនេះបន្ថែមតាព្រមជាមួយនឹងពាក្យប្រាប់អនាគតកាលអញ្ចឹងថ្ងៃស្អែកខ្ញុំនឹងទៅភ្នំពេញណាខ្ញុំតាមមួយទៅខ្ញុំឧទាហរណ៍ខ្ញុំនឹងត្រឡប់ពីភ្នំពេញវិញនៅថ្ងៃអាទិត្យក្រោយពាក្យប្រាប់កាលណាគុណកិរិយានឹងជំនួយកិរិយាណាគេថាជាជំនួយកិរិយាបាទមានរៀនភ្ជាប់គ្នាជំនួយកិរិយានឹងប្រភេទនៃជំនួយកិរិយាអញ្ចឹងគេពង្រីកបន្ថែមតកតងនឹងអ្វីទៅជាជំនួយកិរិយាហើយប្រមាណប្រភេទចូលនិយមនៃជំនួយកិរិយាកិរិយាសម្រាប់ប្រើបង្គ្រប់នៃសេចក្តីរបស់កិរិយាសព្ទបង្គោលណាមួយក្នុងលោកបាទណាបង្គ្រប់នៃសេចក្តីរបស់កិរិយាបាទឲ្យដឹងសេចក្តីថាជាបច្ចុប្បន្នអនាគតអញ្ចឹងជំនួយកិរិយាជាធាតុវិជ្ជាសម្រាប់ប្រាប់លទ្ធផលនិងទិសដៅបាទនឹងនីតិមួយទៀតប្រាប់លទ្ធផលធ្វើហើយធ្វើស្រេចធ្វើរួចបាទទិសដៅកាលនេះតកតងកាលនឹងតម្លៃទិដ្ឋភាពរបស់កិច្ចសັບបង្គោលមកនៅក្នុងសភៅដែលខ្ញុំទៅសេរៀងល្អឥតច្រើនតាក់ទងកន្លែងហ្នឹងឧទាហរណ៍ខ្ញុំចង់រៀបចំបន្ទប់ឲ្យស្អាតមកអញ្ចឹងមួយណាជាកិច្ចសັບបង្គោលខ្ញុំចង់បន្ទប់ឬក៏រៀបចំបន្ទប់
ណាចកណ្ណាយោកិយាមកគោឃើញអញ្ចឹងពាក្យផ្សេងដែលជាកិយាមាននឹងមាននីតិផ្សេងទៀតបាទគេហៅថាមញោគាត់អាចច្រៀងបានពីរួសុខាដេកលួពូសំស្ដាប់ឮយ៉ាងច្បាស់តារារៀនចេះគ្រប់មុខវិជ្ជាបាទអញ្ចឹងបុញ្ញាជាកិយាស័ព្ទបង្គោលរៀនគ្រប់មុខវិជ្ជាឬក៏ចេះគ្រប់មុខវិជ្ជាបាទគឺរៀនគ្រប់មុខវិជ្ជាហើយរៀនទៅវាបានចេះអត់វិជ្ជាអញ្ចឹងចេះហ្នឹងគឺប្រាប់ពីលទ្ធផលដែលបានរៀនអញ្ចឹងរៀនចេះគ្រប់មុខវិជ្ជាឧទាហរណ៍ខាងលើយើងឃើញថារបស់នីមួយនីមួយប្រើកិរិយាស័ព្ទចំនួន2អ្នកខ្លះហៅកន្សោមស្អិតណាប៉ុន្តែកន្សោមស្អិតហ្នឹងខុសពីអាមិញគេថាយល់ដឹងហ្នឹងកន្សោមស្អិតណាយល់ដឹងមិនថាយល់ផងដឹងផងណាតាកិរិយាបង្គោលមានដូចជាពាក្យចង់បង្គោលអាចដេកស្ដាប់មើលរៀនកិរិយាបំពេញគឺពាក្យរៀបចំតើជារៀបចំបំពេញទៅវិញណាអាស្រ័យលើទាំងអស់គ្នាយល់ដែររៀបចំឥឡូវទៅមើលរៀបចំអញ្ចឹងគេថារៀបចំបំពេញខ្ញុំចង់ចង់ខ្ញុំចង់បន្ទប់ឲ្យស្អាតខ្ញុំចង់បន្ទប់ឲ្យស្អាតចង់រៀបចំអោច្រៀងគេថាច្រៀងជាគេសັບបំពេញតែទាំងអស់គ្នាគាត់ច្រៀងបានពីរួចបើយើងដកអាចចេញណាមានន័យស្ដាប់បានអាហ្នឹងគឺជាតម្លៃរបស់គេយ៉ាងស្នូលប៉ុន្តែមិញគេថាច្រៀងជាគេសັບបំពេញចុះបើយើងដកច្រៀងចេញតើវាអាចឆ្លោះបានអត់ខ្ញុំអាចបានពីរោះនឹងអាចអីផងណាមិនដឹងជាអាចអីទេអញ្ចឹងកិយាបង្គោលគឺតែដកទៅបាត់ន័យប៉ុន្តែបើកិយាផ្សេងដែលជាកិយាជំនួយដកទៅអត់បាត់ន័យរបស់របស់ហ្នឹងទេអញ្ចឹងទាំងអស់គ្នាពិចារណាបន្ថែមណាសង្យោគខ្លួនឯងបន្ថែមផងពួកកាលខ្លះមើលទៅយើងដូចអត់ត្រូវការយកឃើញរបស់ខ្ញុំទូបការបញ្យល់របស់ខ្ញុំក៏មិនអាចជាត្រូវទាំងអស់តែទៅនឹងទាំងអស់គ្នាតែតាមដានដែរអញ្ចឹងបានមានកាច់ចំណេះដឹងណាបាទរៀបចំលក់ឬលឺចេះឃើញដែលបំពេញនៃសក្តីឲ្យកិរិយាបងគូចង់ទៅជាកិរិយាបង្គោលវិញរៀននឹងមើលអញ្ចឹងអាស្រ័យលើយុំនៃរបស់គេដែរបងគេសង្កត់ណាតើយុំយើងអត់ឲ្យមាននៃសក្តីពេញលេងគ្រប់គ្រាន់ស្ដាប់បានហៅថាជំនួយកិរិយាតោះប្រភេទជំនួយកិរិយាអញ្ចឹងគេឧទាហរណ៍មើលសិនឧទាហរណ៍ខ្ញុំទៅបានឬក៏ខ្ញុំបានទៅពីគាត់ឃើញគាត់មើលឃើញយើងបាទមើលយើងមើលយើងឃើញចឹងអាហ្នឹងអាចដូរមកខាងនេះទៀតបានហ្នឹងអឺ3សៅដេកពុំលក់ទេដេកលក់ដេកពុំលក់អាស្របលក់មិនស្របដេកពុំលក់4ក្នុងសម័យអង្គរវប្បធម៌សិល្បៈខ្មែរឈានឡើងដល់កម្រិតកំពូលបាទកំពូលមែនតើមិនដឹងទៅមិនយើងមិនយើងបាត់ចំណេះដឹងហើយសូមបញ្ជាក់ណានៅសម័យអង្គរយើងមិនមែនតែឯងវប្បធម៌យើងអាចរីចម្រើននេះគឺបូកបាទចម្រុះវប្បធម៌របស់ខ្មែររបស់កម្ពុជារបស់បុព្វរខ្មែរយើងខ្មែរម៉ូនឬក៏ខ្មែរមុនតាក់បាទទើបហើយនឹងក៏សម្ព័ន្ធទាំងអស់របស់ខ្មែរទើបជួយឲ្យវប្បធម៌ខ្មែរឈានឡើងដល់កម្រិតកំពូលបើយើងមិនរួបរวมគ្នាទេគឺមិនងាយឡើងមកវិញទេបាទដូចគ្រួសារអញ្ចឹងបើយើងមិនសហការគ្នាមិនបានរីចំរីចម្រើននឹងរលូនទៅមុខតែមានបញ្ហាផ្ទៃក្នុងគ្រួសារគឺនឹងមានវិបត្តិមិនជាអស់បាទ5គាត់ដើរមកហើយ6គាត់ចង់ធ្វើអ្នកចម្រៀង7តាសំចូលចិត្តឆ្លាក់រូបចំចម្លាក់តាមឧទាហរណ៍លើនេះយើងឃើញថារបស់នេះមួយមួយមានកិរិយាស័ព្ទចំនួន2
តែវាដើរតួនាទីខុសគ្នាហើយមានលក្ខណៈខុសខុសគ្នារបស់ទី1ទី2ទី3មានកិរិយាបានឃើញលក់ជាកិរិយាបំពេញបាទបានឃើញលក់ជាកិរិយាសព្ទបំពេញអាហ្នឹងត្រូវបាទទៅទៅបានមើលមើលឃើញអញ្ចឹងមើលជាប្រតែពីនេះដកមួយណាក៏មានន័យដែរដែលប្រើសម្រាប់បង្គប់ន័យសេចក្តីកិរិយាបង្គោលទៅមើលនឹងដេករបស់ទី4ទី5មានកិរិយាឡើងមកជាកិរិយាទឹះដើបបាទឡើងគឺទឹះដែលធ្វើឡើងលឿនឡើងលឿនបាទមកមកយើងទឹះមករោយើងដែលប្រើសម្រាប់បង្គប់ន័យសេចក្តីកិរិយាបង្គោលឈានដើររបស់ទី6និង7មានកិរិយាចង់ចូលចិត្តជាកិរិយាខាងដើមនៅខាងឆ្វេងកិរិយាបង្គោលប្រើសម្រាប់បង្គប់ន័យសេចក្តីកិរិយាបង្គោលធ្វើឆ្លាតបាទចង់ចង់ធ្វើជំនួយកិរិយាឬកិរិយាជំនួយមានច្រើនប្រភេទគឺកិរិយាបំពេញកិរិយាទឹះដៅនិងកិរិយាខាងខាងដើមតោះអញ្ចឹងគេបញ្យោបន្ថែមតទៅនឹងកិរិយាបំពេញប្រើសម្រាប់បង្គប់ន័យសេចក្តីរបស់កិរិយាបង្គោលលើចំណុច2គឺលទ្ធផលនៃអំពើនិងលទ្ធផលសម្រាប់នៃអំពើបាទនេះកិរិយាបំពេញមានទីពីរហ្នឹងឲ្យឃើញពីលទ្ធផលនិងលទ្ធផលសម្រាប់ដូចជាឃើញមើលឃើញនិយាយឃើញអីចឹងណាធ្វើឃើញណាភ័ណ្ឌលក់ឬចេះបានកើតរួចក៏មានក៏បានកិរិយាទឹះដៅសម្រាប់ប្រើជាមួយកិរិយាបង្គោលសម្រាប់ពីនេះបាទប្រើជាមួយកិរិយាបង្គោលនិយាយឃើញទៅគឺបង្ហាញប្រាប់ទឹះដៅណានៃកិរិយាបង្គោលហ្នឹងណានោះកិរិយាទឹះដៅមានដូចជាឡើងបាទឡើងគាត់និយាយឡើងគាត់ដើរឡើងដើរចុះនៅមកចេញចូលកាត់តាមជួនឲ្យឡាក់កិរិយាខាងដើមនៅខាងជួយកិរិយាបង្គោលកិរិយាឬគុណនាមកិរិយាសម្រាប់ប្រាប់តម្លៃនៃសភាពតម្លៃទតិភាពឬតម្លៃការនៃអំពើកិរិយាខាងដើមមានដូចជាកិរិយាខាងដើមអានេះកិរិយាបំពេញដើមកិរិយាខាងដើមដូចជាចង់ចូលចិត្តបាទបងប្រាថ្នាអាចបានមានត្រូវធ្លាប់ឧស្សាហ៍ចេះក្រខ្លាច់ជានៅលក្ខចាប់ទៅហើយតកតងនឹងមេរិនកិរិយាជំនួយកិរិយានឹងប្រភេទមាន3ណាក្រោយនេះគឺកិរិយាបំពេញកិរិយាទឹះដៅនិងកិរិយាខាងដើមនៅក្នុងសិភៅហើយនេះបាទគេបែងចែកប៉ុណ្ណឹងបាទអរគុណអញ្ចឹងនៅក្នុងមេរិនវីដេអូក្រោយយើងនឹងធ្វើការចាប់អារម្មណ៍ទៅលើចំណងធ្នាក់និងចំណងបាទអរគុណជួបគ្នានៅវីដេអូក្រោយ